ពុទ្ធសករាជ1560គ្រិស្តសករាជ2320សពីចលសករាជ1380សភមង្គលវរមង្គលាចៃយាតិរិកព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបានពីពាន់563ត្រឹមថ្ងៃ15កើតខែពិសាខ លុះដល់ថ្ងៃ1ខែពិសាខឆ្នាំជូតទោសៈតទៅចូលពុទ្ធសករាជ2560នឹងកណ្ដាលឆ្នាំជូតអេលេនីសង្ក្រាន្តចូលមកនៅថ្ងៃច័ន្ទ6ខែចេត្រូវនឹងថ្ងៃទី13ខែមេសាគ្រិស្តសករាជ2020វិលៀមម៉ោង20:38នាទីពេលនោះព្រះអាទិត្យចេញពីមានរង្សីទៅឋិតនៅឯមេសៈរង្សី តាមផ្លូវកូវិថីគឺផ្លូវកណ្ដាលមានទេវធីតាមួយព្រះអង្គជាមគ្គនីជិកាព្រះនាមកុរកៈទេវីជាបត្រីទី2នៃកបិលមហាព្រំគង់នៅចតមហារិជិកាទ្រង់អំពរពលឿងលំអនៅព្រះកាដោយផ្កាអង្គបោះអភរណកែវមតាផស្សហាទ្រង់តេលំប្រេងព្រះហស្តដំទ្រង់ព្រះខ័នព្រះហស្តឆ្វេងទ្រង់ឈើច្រត់ ទ្រង់គង់អង្គុយបើកប្រណេតរំពៃលើខ្នងព្យាខៈស្ដេចខ្លាជាពីហណៈទើបនាំអស់ទេវបុត្រទេពធីតាទាំងមួយសាញ់កោតហោះទៅកាន់កុហាកែវធម្មលីនាទីភ្នំកៃលេសខេតហេមពៀនជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រំដែលតម្កល់លើពៀនមាសនាំមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរៀបតាម ផ្លូវព្រះអាទិត្យចចំនួន62ម២៤ម៉ោងទើបនាំយកទៅតម្កល់ទុកនៅកន្លែងដើមវិញហើយប្រជុំទេវបុត្រទេពធីតាទាំងមួយសែនកោតចូលទៅស្រង់ទឹកអនត្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់គោឧសភរាជទាំង7ត្រជាក់ក្សេមក្សាន្តព្រះរាជហឫទ័យហើយនាំគ្នាចូលទៅព្រះសមាទានរក្សាសិល ដោយសមណោះរិទ្ធិរាយគ្រប់គ្រប់ព្រះអង្គក្នុងភគវតីសភិសាលាដែលព្រះវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោបង់អពមង្គលឲ្យជ្រះស្រឡះហើយចម្រើននៅសិរីសុស្ដីជ័យមង្គលជន្មាយុយឺនយូរដល់ទេវតានិងមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំថ្មីចូលមកដល់នេះបានទូលំទូលាយសុខសេមក្សាន្តតរៀងទៅ មហាសង្ក្រាន្តឆ្នាំជូតទោសៈថ្ងៃទី1ថ្ងៃច័ន្ទ6ខែចេត្រូវនឹងថ្ងៃទី13ខែមេសាគ្រិស្តសករាជ2020វិលៀមម៉ោង20:38នាទីជាថ្ងៃចូលឆ្នាំជូតទោសៈជាថ្ងៃវរៈមហាសង្ក្រាន្តថ្ងៃអង្គារ7រោចខែចេត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2020ជាថ្ងៃវរៈវណ្ណបុត្រ ថ្ងៃពុធ 8រោចខែចេត្រត្រូវនឹងថ្ងៃទី15ខែមេសាគ្រិស្តសករាជ 2020 ជាថ្ងៃវរៈវណ្ណបុត្រថ្ងៃព្រហស្បតិ៍ 9រោចខែចេត្រត្រូវនឹងថ្ងៃទី16 ខែមេសាគ្រិស្តសករាជ 2020 នៅវេលាម៉ោង1:24 36វិនាទីជាវរៈឡើងស័កគម្រប់ជាសង្ក្រាន្ត 3 ថ្ងៃសម្រាប់បរិបូរចូលជាសកលឆ្នាំជូត មហាសក្រាច1342ចលសក្រាច1342តរៀងទៅនៅក្នុងឱកាសសង្ក្រាន្តទាំង4ថ្ងៃសូមអស់ប្រជាពលរដ្ឋប្រស្រីទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអត់ប្រទីបឆ្វេលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេពធីតាឆ្នាំថ្មីហើយខិតខំលះបង់ចិត្តអាក្រក់អន្តរដ្ឋី ជាចិត្តអប្រៃជាប់ដោយគំនុំគំគួនព្យាបាទឈ្នានីដែលកើតមាននៅក្នុងឆ្នាំចាស់ឲ្យជ្រះស្រឡះតាំងចិត្តប្រព្រឹត្តតែអំពើល្អប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខានិងបញ្ញាធ្វើបុណ្យសន្ទានតាមប្រពៃណីរក្សាសីល5ឲ្យបានជាប់ជានិច្ចនោះទេវតានឹងឲ្យពរសព្វសាធុការលោកអ្នក នឹងមានសិរីសួស្តីសុភមង្គលវិបលសក់គ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅ
រណ្ដាប់ទទួលទេវតាតាមទំនៀមពីបុរាណរៀងមកត្រូវរៀបរៀនទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងពលិកាផ្សេងៗត្រូវរៀបក្រាល 5 ទឹកអប់1គូទៀនប្រាំធូប្រាំលីត្រប្រាំផ្កាប្រាំដាក់លើជើងពានមួយគូចេកនួនចេកណាំវ៉ាដាក់លើជើងពានមួយគូផ្លែឈើ11មុខរៀបដាក់ជើងពាន11គូដងឡើងមួយគូទឹកស្អាត 2កែវស្រេចហើយនៅវេលាម៉ោងដែលទេវតាចុះមកត្រូវជួបជុំក្រុមគ្រួសារដើម្បីថ្វាយបង្គំព្រះអ្នកមាសការព្រះរតនត្រ័យសមាទានសិល ហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះនៅមន្ទិលទាំងពួងដំកល់ចិត្តរំពឹងចិត្តកិត្តិលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលុចចប់ពិធីទទួលទេវតាចំពោះបាយសី9ថ្នាក់7ថ្នាក់ជាទំនៀមមានចែងក្នុងសិភៅព្រះរាជពិធីធ្វើទសមាសនិងមានអនុវត្តនៅព្រះបរមរាជវាំងតែចំពោះប្រជារាជ គូធ្វើត្រឹមប្រាំថ្នាក់ចុះមករឺរៀបត្រឹមគ្រឿងសក្ការៈបូជាដែលមានទៀនប្រាំធូបប្រាំស្លាធរកូនចេកមួយគូកលមុំគូសំដែរចំពោះផ្លែឈើសម្រាប់ប្រជារាគួររៀបឲ្យបានត្រឹម3មុខឬក៏5មុខក៏ជាការប្រសើរគឺរៀបទៅតាមធនធានរបស់ខ្លួននៅគ្រប់ដងវាយទាំងអស់ត្រូវដាក់ផ្កាមលិភួងពីលើគ្រប់ដងវាយនៅពីលើជើងពាននិងលើបាយសីត្រូវដោតទៀនហើយដុតបំភ្លឺ